เคสุดท้ายនៅអរគ្នារីករាយស្វាគមន៍មកកាន់ថ្នាក់ Photoshop CC 2020ហើយថ្ងៃនេះផងដែរលោកគ្រូមានមេរៀនថ្មីមួយទៀតស្ដីពីការប្រើប្រាស់ឧបករណ៍ Elliptical Marquee Tool ដែលជា tool ស្ថិតនៅក្នុងក្រុម Selection ហើយវាគឺជា tool លំដាប់លេខរៀងទី4បន្ទាប់ពី Rectangular Marquee Tool ដែលយើងបានរៀនរួចមកហើយចឹងឧបករណ៍ Elliptical Marquee Tool គឺជាឧបករណ៍មួយដែលគេប្រើសម្រាប់ធ្វើការគូសបង្កើតជា selection កាត់រូបភាពជាលក្ខណៈមូលឬក៏ពងក្រពើអញ្ចឹងកុំឲ្យខាត់ពេលវេលាយូរលោកគ្រូសូមចូលទៅក្នុងកម្មវិធី Adobe Photoshop CC 2020របស់លោកគ្រូចឹងនៅក្នុងកម្មវិធីលោកគ្រូមានរូបភាពចំនួន5ដើម្បីធ្វើការឧទាហរណ៍ជូនអ្នកទាំងអស់គ្នាទាក់ទងនឹងការប្រើប្រាស់ឧបករណ៍ Elliptical Marquee Tool ដែលរូបភាពទាំងអស់នេះអ្នកទាំងអស់គ្នាអាចធ្វើការ download បាននៅខាងក្រោម video description របស់លោកគ្រូដែលលោកគ្រូបានដាក់ link ឲ្យដូច្នេះដើម្បីងាយស្រួលក្នុងការបញ្យល់អ្នកទាំងអស់គ្នាទាក់ទងនឹងការប្រើប្រាស់ឧបករណ៍ Elliptical Marquee Tool នេះលោកគ្រូបានរៀបចំជា3ចំណុចធំៗដើម្បីបញ្យល់អ្នកទាំងអស់គ្នាដែលចំណុចទី1ហ្នឹងលោកគ្រូនឹងបញ្យល់អ្នកទាំងអស់គ្នាអំពីរបៀបក្នុងការគូសបង្កើតជា selection ជារាងមូលឬក៏ពងក្រពើដើម្បីធ្វើការកាត់យករូបភាពត្រង់ចំណុចណាមួយដែលយើងបានគូសហើយចំណុចទី2នោះផងដែរលោកគ្រូនឹងបញ្យល់អ្នកទាំងអស់គ្នាអំពីរបៀបក្នុងការគូសបង្កើតជា selection ដើម្បីធ្វើការចាក់ពណ៌ចូលនៅក្នុង selection ដែលយើងបានគូសនោះហើយចំណុចទី3ដែលជាចំណុចចុងក្រោយលោកគ្រូនឹងបញ្យល់អ្នកទាំងអស់គ្នាអំពីការប្រើប្រាស់ option bar របស់ឧបករណ៍ Elliptical Marquee Tool អូខេអញ្ចឹងគ្រូសូមចូលទៅចំណុចទី1គឺរបៀបប្រើប្រាស់ឧបករណ៍ Elliptical Marquee Tool ទាក់ទងនឹងការកាត់រូបភាពជារាងមូលឬក៏ពងក្រពើអញ្ចឹងមុននឹងគ្រូធ្វើការឧទាហរណ៍ជូនអ្នកទាំងអស់គ្នាទាក់ទងនឹងការប្រើប្រាស់ឧបករណ៍នេះលោកគ្រូសូមចូលទៅរំលឹកនិយមន័យជាមុនសិនចឹងឧបករណ៍ Elliptical Marquee Tool ហ្នឹងគឺគេប្រើវាសម្រាប់ធ្វើការគូសបង្កើតជា selection ជារាងពងក្រពើឬក៏រាងរង្វង់មូលត្រង់ចំណុចណាមួយដែលយើងចង់បានណាអញ្ចឹងដើម្បីធ្វើការកាត់រូបភាពជារាងមូលឬក៏ពងក្រពើអ្នកទាំងអស់គ្នាជ្រើសរើសយកឧបករណ៍ Elliptical Marquee Tool នឹងមកដែល shortcut វាគឺតាំងដោយអក្សរ M តើបងអ្នកទាំងអស់គ្នាអាចធ្វើការ select ណាហុំលើរូបភាពណាមួយដែលយើងចង់បានដោយអ្នកទាំងអស់គ្នាគ្រាន់តែចុចមកឆ្វេងឲ្យជាប់ណាអញ្ចឹងទាក់ទងនឹងការ select នេះផងដែរលោកគ្រូមាន2របៀបណាឲ្យអ្នកទាំងអស់គ្នាស្រួលចំណាំអញ្ចឹងរបៀបទី1អ្នកទាំងអស់គ្នាអាចធ្វើការ select ឲ្យវារត់ពីឆ្វេងមកស្ដាំឬក៏រត់ពីស្ដាំមកឆ្វេងណាឬក៏រត់ពីក្រោមឡើងលើឬក៏រត់ពីលើចុះក្រោមអញ្ចឹងក៏បានដែរហើយរបៀបទី2នេះអ្នកទាំងអស់គ្នាអាចធ្វើការ select ណាឲ្យវារត់ចេញពីចំណុចកណ្ដាលវិញណាអញ្ចឹងក៏ស្រួលដែរអូខេអញ្ចឹងគ្រូមានกระดาษថ្មីមួយណាដែលជាกระดาษកិច្ចការរបស់លោកគ្រូដែលលោកគ្រូនឹងធ្វើការកាត់រូបភាពណាទាំងអស់នេះយកមកតម្លាក់នៅក្នុងกระดาษនេះដែលលោកគ្រូនឹងឧទាហរណ៍ទាក់ទងនឹងការកាត់រូបភាពជារាងពងក្រពើណាវាមិនហើយរាងមូលដូចមិនអូខេតាអញ្ចឹងដើម្បីធ្វើការ select ណាកាត់រូបភាពជារាងពងក្រពើនេះទាំងអស់គ្នាគាត់តែចុចមកខាងឆ្វេងឲ្យជាប់មួយមកហើយអូសទៅតាមដៃយើងណាអូសទៅតាមដៃយើងនេះហើយគេហៅថាកាត់ជារាងពងក្រពើណាពងក្រពើនេះអ្នកទាំងអស់គ្នាអាច select ពីឆ្វេងរត់មកស្ដាំអញ្ចឹងក៏បានឬក៏ពីស្ដាំរត់ទៅឆ្វេងអញ្ចឹងក៏បានណាឬក៏ពីក្រោមរត់ឡើងលើក៏បានឬក៏ពីលើរត់ដល់ក្រោមអញ្ចឹងក៏បានណាអញ្ចឹង select តាមដៃយើងគេហៅថា select ជារាងពងក្រពើណាឧទាហរណ៍គ្រូកាត់យករូបនេះកាត់យកក្បាលនេះមួយចុះណាកាត់យកប៉ុណ្ណេះចុះណាហើយទៅមកលេងមកយើងមួយមកទៅពីលេងមកយូរថាអូអត់ពេញចិត្តទេខ្ញុំចង់ select មកទៀតលោកគ្រូអញ្ចឹង select ទៅអូខេនេះតាមចិត្តយើងណាហើយ selection នេះយើងអាចធ្វើការរំកិលវាបានណាទៅឆ្វេងទៅស្ដាំណាដោយយើងគ្រាន់តែដាក់មកចំរង្វង់មូលនេះអត់ដាក់ខាងក្រៅទេណាអញ្ចឹងគ្រូដាក់នៅក្នុងរង្វង់ទាញមកនេះហើយគ្រូរំកិលវាបានណាគ្រូយកប៉ុណ្ណឹងចោះណាទៅមកលោកគ្រូគ្រាន់តែយកមូល tool ដើម្បីធ្វើការកាត់ណាយករូបភាពទៅដាក់លើกระดาษកិច្ចការរបស់គ្រូនេះបានអូខេបានមួយរូបនេះធំពេកគ្រូគ្រាន់តែចុច Ctrl Alt T ដែលមេរៀនយើងរៀនរួចហើយនោះហើយចុចអាល់ឲ្យជាប់មកឲ្យវាព្រីព្រំកណ្ដាលគឺបានរូបភាពជារាងពងក្រពើមួយណាគឺ tick ក៏បាន enter ក៏បានឥឡូវគ្រូដោះ select វិញធ្វើម៉េច control អក្សរ D ណាឥឡូវគ្រូចូលទៅឧទាហរណ៍រូបទី2កុំឲ្យគ្រូឧទាហរណ៍តែរូបដែលណាសាំតប៉ែណែឧទាហរណ៍គ្រូចង់កាត់រូបទី2ណាកាត់ជារាងពងក្រពើអញ្ចឹងគ្រូគាត់តែកាត់អីនេះចាប់គូ select យកមកគូតាមដៃមកហ៎រំកិលបានហើយយកមូ tool ជាងដែលមកទាញវាមកអូខេធំពេក control Tចុចអាល់ឲ្យជាប់លុញមកណាហើយព្រីព្រមវាមកហើយចុច tick មួយស៊ូមអោវិញស៊ូម in ស៊ូមអោនេះទាំងអស់គ្នាគ្រាន់តែលុញមកហ្នឹងណាចុចអាល់ឲ្យជាប់លុញមកណាឬក៏ control បូកដកណា control បូកដកបានដែរចាត់មិនចេះ zoom in zoom out នេះគឺបានរូបពងក្រពើចំនួន2ម្ដងនេះគ្រូទៅកាត់រូបជារាងមូលម្ដងមិញនេះពងក្រពើឥឡូវកាត់ជារាងមូលម្ដងនិយមនេះយើងបានអានទៅហើយណាថា tool ហ្នឹងគឺយើងប្រើស្រាប់ធ្វើការកាត់រូបជារាងពងក្រពើឬក៏រាងមូលណាបើចង់បានរាងមូលអ្នកទាំងអស់គ្នាគិតតែ select ធម្មតាចឹងមកselect ទៅតាមដៃចឹងមក
ប៉ុន្តែអ្នកទាំងអស់គ្នាគិតតែចុចស៊ីឲ្យជាប់ចុចស៊ីមកវាបានជារៀងមូលមូលក៏រឡងដូចដួងខែពេញបរមីហ្នឹងណានេះគូចុចស៊ីឲ្យជាប់ណាអ្នកទាំងអស់គ្នាត្រូវចុចស៊ីឲ្យជាប់តែនៅពេលឲ្យគ្រូ select ឯងគូចុចស៊ីឲ្យជាប់វារត់ពីឆ្វេងមកស្ដាំអូខេបើគ្រូគាត់តែថែមអាល់មួយទៀតណាគ្រូចុចស៊ីឲ្យជាប់គ្រូចុចអាល់មួយទៀតអញ្ចឹងរត់ចេញពីប្លុកកដាលអូខេឥឡូវគ្រូចង់បានប្លុកកដាលដើម្បីងាយស្រួលឲ្យយើងដឹងថាចំណុចកណ្ដាលដែលយើងចង់កាត់ហ្នឹងចង់ select ហ្នឹងពីចំណុចណាអ្នកទាំងអស់គ្នាគាត់ទាញនេះទាញ ruler នេះទាញបន្ទាត់នេះទាញមកចោលបាច់ណែបានមកតែដល់កលឹះវាមិនឲ្យវាចំកណ្ដាលទេបាច់ណែចំកណ្ដាលទៅនេះតែបើសិនតែអ្នកទាំងអស់គ្នាអត់ឃើញបន្ទាត់នេះបើបាត់បន្ទាត់ទេទាញអត់ចេញណានេះអ្នកទាំងអស់គ្នាចូលមកត្រង់ view menu មកហើយ tick យកពាក្យ ruler ណាដែល shortcut វាគឺស្មើនឹង control សអណាបើសិនតែវាបាត់អញ្ចឹងអ្នកទាំងអស់គ្នាគាត់តែចុច control សអមកឃើញហើយណាចុច control សអមួយទៀតបាត់មួយទៀតបើមួយទៀតបាត់មួយទៀតបើទៀតបាត់ទៀតឃើញអូខេគឺចាប់ទាញមកក្លឹកណាចំតែចំវាចេញក្លឹកបាច់ម្ដងនេះគូ select ចេញពីចំណុចកណ្ដាលវានេះដាក់មកចំកណ្ដាលមកណាគូចុចមកជាប់មួយរត់ពីក្រោមរត់ពីលើចុះក្រោមគូចុចតាអាល់មួយប៉ក់ណែគេចាប់កណ្ដាលនេះគេចាប់កណ្ដាលនេះបើគូចុចអាល់ហើយវិចវ៉អញ្ចឹងទៀតគូចង់ចុចឲ្យវាត្រង់ចុចស៊ីបាច់ចុចស៊ីមកវាមិនវាបានមូលបានរៀងមូលអូខេគ្រាន់តែចុចស៊ីមករៀងមូលតែមូលទៅមកខាងដល់គូចុចស៊ីមួយហើយអាល់មួយទៀតវារត់ចេញពីចំណុចកណ្ដាលអូខេទាន់អត់ទាន់គ្រូយល់អត់នេះទាន់អត់ឥឡូវគូចង់មកប៉ុណ្ណេះចាហើយទៅមកគ្រូយក move tool មកធ្វើការកាត់បាច់control T មកដើម្បីប្រៀបរួមกระดาษយើង zoom in zoom out ចុចតែអាល់ឲ្យជាប់មកលុញលុញមកមក concrete យើងដែលយើងតែងលុញនោះ scroll គេហៅថា scroll មកណាហើយប្រៀបរួមចុចអាល់ទៀតមកវារត់ចូលกระดาษនេះគ្រូបានរៀងគេរៀងមូលមួយនេះរៀងមូលអានេះរៀងពណ៌កពើគ្រូកាត់រូបភាពមួយទៀតណាគ្រូកាត់អីដូចគ្នាតែគ្រូយករូបភាពថ្មីរូបភាពថ្មីណាគ្រូកាត់យកតែម្នាក់ស្រីទេណាគ្រូកាត់ជារៀងពងកពើអញ្ចឹងពងកពើមិនគ្រូ select ពីឆ្វេងទៅស្ដាំចេះឥឡូវគ្រូ select ពងកពើពីលើមកក្រោមចេះក៏បានដែរហើយយក move tool យើងក៏បានដែរឬក៏ control ស J យើងមកវាបាន copy អ្វីដែលយើង select ហ្នឹង control ស J បិទភ្នែកច្បាប់ដើមនេះមកគ្រូកាត់បានហើយយក move tool មកទាញតែដែរដូចតែគ្នាទេណាគ្រូទាញបានរូបពងកពើមួយតែពងកពើនេះប្រឈោអាមួយផ្ដេកមួយប្រឈោតើណាត់គ្រូមានរូបភាពអីទៀតចេះរូបភាពស្អាតនេះចាស់ណារូបភាពនេះគ្រូកាត់ជារាងមូលរាងមូលអ្នកទាំងអស់គ្នាចង់ដៅចំណុចចាប់ទាញ ruler មកបាច់ចង់ដាក់តាណាយកតាណាក៏បានដែរគ្រូចង់ដាក់យកទីមច្រមុះនេះចុះបើអ្នកទាំងអស់គ្នាចង់ផ្លាស់ប្ដូរទីតាំងវាអ្នកទាំងអស់គ្នាយក move tool ដាក់មកចំកដាក់ជ្រើកដាលចេញសញ្ញានេះមកទាញបដូរទីតាំងបានអូខេយ៉ាត់តែយើង select លេងអត់ចេះបដូរទីតាំងណានេះគ្រូចង់បានទីនេះចុះហើយគ្រូចង់គូមួយទៀតនេះចង់យកច្រមុះម្នាក់នេះទៀតគ្រូទីគូមួយទៀតមកនេះដាក់ច្រមុះនេះមួយមកពីនេះគ្រូមានចំណុចកណ្ដាលចំនួន2ណាគ្រូចង់កាត់តែមួយអូខេគ្រូយកមកហើយគ្រូដាក់មកចំចំណុចកណ្ដាលគ្រូចង់កាត់ហើយគ្រូចុចធម្មតាមកពីវ៉ចណាចុច C តែត្រង់អត់រត់កណ្ដាលសោះណាគ្រូចុច Alt មួយទៀតណាអូខេអ្នកទាំងអស់គ្នាត្រង់នេះគ្រូសូមយល់តិចអ្នកទាំងអស់គ្នាចុច select មុនចឹងក៏បានហើយចាំចុច C ក្រោយក៏បានដែរណាឬក៏អ្នកទាំងអស់គ្នាចុចណា C ឲ្យជាប់ឲ្យសិនមកណាហើយ select ចេះមកក៏បានដែរណាចុច C ឲ្យក៏បានចាំចុច C ក្រោយក៏បានណាហើយទៅមកចុច Alt ណា Alt ដូចគ្នាដែរណាអ្នកទាំងអស់គ្នាអាចចុចគូឲ្យសិនហើយចាំចុច Alt ចេះក៏បានដែរឬក៏ចុច Alt ឲ្យគូក៏បានដែរណាហើយទៅមកចុច C មួយទៀតមកក៏ដូចគ្នាដែរណាគូចង់បានប៉ុណ្ណាគូ select ប៉ុណ្ណឹងមកអូខេគឺបានប៉ុណ្ណេះចុះទៅមកនេះទាំងអស់គ្នាត្រូវធ្វើការលេងម៉ៅមុនអាល់ស៊ីណាកុំលេងស៊ីមុនម៉ៅអូខេត្រូវលេងម៉ៅយើងមុនណាគ្រូលេងម៉ៅរួចបានគ្រូលេងអាល់ស៊ីតែអ្នកទាំងអស់គ្នាហ៊ានតែលេងអាល់ស៊ីមុនវាចេះនេះគ្រូលេងអាល់ស៊ីរត់ពីវ៉ចអូខេគ្រូលេងម៉ៅមុនណាគ្រូលេងម៉ៅមុនអាល់ស៊ីលេងម៉ៅរួចបានលេងអាល់ស៊ីទៅមកយក move tool មកធ្វើការកាត់យករូបដែលយើងចង់បានណាគ្រូ select បានរូបអីគេមូលចំនួន2នេះតែពងកពើគ្រូមានដល់តែ3ពងកពើមានដល់3គូកាត់រើមូលមួយទៀតតែមូលម្ដងនេះគឺយកនេះម្នាក់នេះម្ដងណាគូដោះ select វិញ control អក្សរ D ណា control អក្សរ D ឬក៏ចូលមកត្រង់កន្លែង select ហើយយកពាក្យថា deselect នេះអូខេតែមកគូយក tool ឧបករណ៍ elliptical marquee tool យើងទៀតមកណាដែល shortcut តាំងសអឹមនេះគ្រូគូចំណុចកណ្ដាលគ្រូចុចតាល់ឲ្យជាប់មកចាប់ចំណុចកណ្ដាលណាហើយយកមូលចុច shift មួយទៀតណា
Alt C ណាគឺចង់រំកិលវាក៏បានដែរអូខេយក Move Tool មកធ្វើការកាត់រូបភាពនេះជារាងមូលអូខេបឹមអូខេទៅគ្រូអត់ទេបានមូលទៀតហើយហើយគ្រីមវិញមកបាទនេះមូលស្រេចនេះមូលស្រេចហ៎ឧទាហរណ៍នេះគ្រូឧទាហរណ៍នេះមួយទៀតគ្រូចាប់ទាញបន្ទាត់ចំក្រមទៅណាគ្រូចាប់ទាញបន្ទាត់ចំក្រមទៅណាចោះទៅមកធ្វើការកាត់យក Elliptical Marquee Tool មកដាក់ចំជប់វាបើគ្រូខុសយើងគ្រូអាចរំកិលបានណារំកិលហើយព្រោះយើងដៅចំណុចកណ្ដាលខុសហើយយើងមួយទួតមកទាញវាមកគេវាដាច់ទៅតែប៉ុណ្្នឹងឯងអូខេណាគឺចុចគ្រីសមួយតាមតន់អត់អញ្ចឹងចំណុចទី1នេះលោកគ្រូបញ្យល់តែប៉ុណ្្នឹងអញ្ចឹងយើងចូលទៅចំណុចទី2គឺរបៀបក្នុងការគូសបង្កើតជា selection ជារាងមូលឬកំពង់កំពើដើម្បីធ្វើការចាក់ពណ៌ចូលទៅលើ selection ដែលយើងបានគូសណាលោកគ្រូជ្រើសរើសយកឧបករណ៍ Elliptical Marquee Tool នេះមកដើម្បីធ្វើការគូសជារាងមូលឬកំពង់កំពើអូខេអញ្ចឹងបើសិនតែអ្នកទាំងអស់គ្នាចង់បានរាងមូលឬកំពង់កំពើលោកគ្រូក៏ធ្លាប់បានបរៀនអ្នកទាំងអស់គ្នាទាក់ទងការកាត់រូបហើយណាដូចគ្នាទេណាបើចង់បានរាងកំពង់កំពើអ្នកទាំងអស់គ្នាចុចតែ mouse ឆ្វេងឲ្យជាប់មកហើយអូសណាទៅទីតាំងណាមួយអ្នកទាំងអស់គ្នាចង់បានណាបើអ្នកទាំងអស់គ្នាចង់បានមូលអ្នកទាំងអស់គ្នាក៏ទៅចុចស៊ីណាវានឹងមូលណារត់ទៅលើចុចក្រោមតែបើចង់ឲ្យរត់កដាលចុច Alt មួយទៀតមកណាមានន័យថាចុច Alt ស៊ីណាឬក៏ស៊ី Alt ដែរណាគូចង់បានប៉ុណ្ណេះចោះណាហើយទៅមកលេង mouse ហើយលេង Alt ស៊ីហើយ selection នេះទៀតសតយើងក៏អាចធ្វើការរំកិលវាណាទៅទីតាំងណាមួយដែលយើងចង់បានដែរតែវាអត់ទាន់មាន color ទេណាអញ្ចឹងដើម្បីធ្វើការចាក់ពណ៌ចូលអ្នកទាំងអស់គ្នាក៏លេខមួយត្រង់ color 2នេះណា color មាន2ណាមាន color ពណ៌ក្រហមនិងពណ៌បៃតងដែល color នេះវាមានលើក្រោមណាដើម្បីធ្វើការឆ្លាស់ពណ៌នេះឲ្យទៅលើទៅក្រោមបានអ្នកទាំងអស់គ្នាចុចត្រង់សញ្ញាព្រួយនេះក៏បានដែរឬក៏ស្មើនឹង shortcut keyboard អក្សរ X ណាចុចអក្សរ X មកវាឆ្លាស់ទៅមកណាចឹងដើម្បីយកពណ៌ទាំងពីរនេះមកចាក់នៅក្នុង selection នេះបានអ្នកទាំងអស់គ្នាត្រូវបង្កើត layer ថ្មីមួយហេតុអីយើងត្រូវបង្កើត layer ថ្មីមួយគឺដើម្បីយើងចាក់ពណ៌ទៅកុំឲ្យជាប់នៅក្នុងរូបភាពនេះរូបភាពដែលយើងទុំលើ layer នេះចឹងលោកគ្រូបង្កើត layer ថ្មីមួយមកទៅមកធ្វើការចាក់ពណ៌ចូលដើម្បីចាក់ពណ៌ចូលលោកគ្រូប្រើ shortcut ណាព្រោះយើងអត់ទាន់រៀនដល់ឧបករណ៍ចាក់ពណ៌នេះទេណាគឺយើងប្រើ shortcut ដើម្បីប្រើ shortcut ក្នុងការចាក់ពណ៌លោកគ្រូឲ្យអ្នកទាំងអស់គ្នាចាំចំនួន2 keyboard គឺ control ហើយនិង alt ណា control និង alt បើលោកគ្រូចង់បានពណ៌ខាងលើណាយកមកចាក់នៅលើ selection ដែលគ្រូបានគូនេះលោកគ្រូគ្រាន់តែចុច alt ហើយទៅមក backspace ឬក៏ delete ហ្នឹងណាបើគ្រូចង់បានពណ៌ខាងក្រោមវិញលោកគ្រូគ្រាន់តែចុច control ណាចុច control delete ឬក៏ control backspace វាចាប់យកពណ៌ខាងក្រោមតែបើគ្រូចុច alt backspace វាចាប់យកពណ៌ខាងលើអូខេបើគ្រូចង់ធ្វើការដូរពណ៌អ្នកទាំងអស់គ្នាគិតតែចុចលើពណ៌ក្រហមឬក៏ពណ៌បៃតងនេះអ្នកទាំងអស់គ្នាចង់ដូរវិញណាចុចលើហ្នឹងមកបន្ទាប់មក select ណាទៅរកពណ៌ដែលអ្នកទាំងអស់គ្នាចង់បានមកអូខេហើយចុចអូខេមកទៅមកគ្រូចង់ពណ៌ដូចគ្នាគ្រូសំទោសគ្រូទៅរកពណ៌ណាខុសគ្នាបន្តិចនេះពណ៌លឿងអញ្ចឹងទៅណាគ្រូចង់បានពណ៌ខាងលើគ្រូគ្រាន់តែចុច alt ហើយ backspace ចង់បានពណ៌ខាងក្រោមវិញឬក៏គ្រូចង់ឆ្លាស់គ្រូចុចអក្សរ x មកហើយចុច alt backspace ម្ដងទៀតណាឬ x មួយទៀត alt backspace ម្ដងទៀតគេយើងឆ្លាស់គ្នាបានអូខេចឹងមេរៀនក្នុងការចាក់ពណ៌មានតែប៉ុណ្្នឹងទេណាអូខេអញ្ចឹងគ្រូសូមចូលទៅចំណុចទី3ដែលជាចំណុចបញ្ចប់ណាគឺរបៀបនៃការប្រើប្រាស់ option bar របស់ឧបករណ៍ Elliptical Marquee Tool ចឹងទៀតទៅនឹងការប្រើប្រាស់ option bar នេះផងដែរណាគឺវាដូចគ្នាទៅនឹង option bar របស់ឧបករណ៍ Rectangular Marquee Tool ដែលយើងបានរៀនរួចហើយណានៅក្នុងមេរៀនទី3ចឹងនៅក្នុងមេរៀននេះលោកគ្រូនឹងបញ្យល់ណារៀងលឿនបន្តិចណាដោយសារតែយើងបានរៀនពីវគ្គមុនមកហើយអូខេ option bar ទី1នេះគឺប្រើវាសម្រាប់បង្កើតណា new selection ឬក៏ហៅថា single select ដើម្បីធ្វើការ select យកតែណាមួយទេមួយមិនទៅនៅពេលដែលគ្រូធ្វើការ select នៅត្រង់នេះហើយគ្រូចង់បាន select មួយទៀតស្រាប់តែវាបាត់នៅចំណុចដើមដែលគ្រូគូឯណាអញ្ចឹងមុខងារដែលយើងចង់បាន select 2 3អញ្ចឹងគឺយើងប្រើ option bar ទី2គឺហៅថា add selection ឬក៏ហៅថា select បូកនៅពេលដែលគ្រូជ្រើសរើសយក option bar នេះនៅពេលដែលគ្រូនឹងបាន selection ច្រើនណាវាអត់បាត់នៅច្បាប់ដើមដែលយើងគូទេហើយណាមួយនេះmouseយើងក៏ប្រែប្រួលដែរណាវាមានសញ្ញាបូកណានៅខាងក្រោម mouse យើងនេះខេទៅពេលគ្រូចង់គូបូកណាវាចេញបូកឲ្យរហូតណាគ្រូចង់គូបូកឡើងជា1ឡើងជា2ហេគ្រូចង់គូបូកឲ្យចែកអូខេហើយ option bar ទី3នេះគឺប្រើវាសម្រាប់ធ្វើការដក selection វិញណាដក selection មិនទៅនៅពេលដែលគ្រូចង់ដកចំណុចណាវិញគ្រូគ្រាន់តែគូហុំលើចំណុចហ្នឹងមកណាឃើញវាដកឲ្យទេគូហុំប៉ុណ្ណាវាដកឲ្យប៉ុណ្ណាហើយ option ទី4ហ្នឹងគឺគេប្រើវាសម្រាប់ធ្វើការ select ណាទុកត្រង់ចំណុចណាមួយដែលយើងចង់បានតែ option នេះគេមិនសូវប្រើប្រហែលទេណាឧទាហរណ៍គូចង់ទុកចំណុចម្ដងនេះណាគូអានេះគេហៅ select គុណណានៅមើលសញ្ញាគុណណាខុសពីអាបូកដក
cô chọn tụ lấy nát tôi select vô phầnแต่game software nhé được nhé okต่อแล้วต่อที่จะจองคล้อยคือตรอง filter นี่ filter นี่ครูอ่านไปโยนวิวโมนายเมนัสแล้วครูโยนไปแทนติดครูสมดอก select จากที่จอสัน control สอดดีอุทธรณ์แล้วครู select แกะนะให้แล้วครูทำการกัดโยรูปเพียบหนึ่งแล้วครูดักกัดอยู่ตรงไหนนะให้ตรอง filter นี่ครูดักโซนนี่นะเจอแล้วครูโยมูทวนลงไปทำการกัดเจอเราไปแล้วครูดักตรอง filter โซนนี่เราไปแล้วครูกัดรูปเพียบแล้วครูหนึ่งเมียนเกมเนี่ยตรองนี่เกมค้างรูปเพียบนี้แต่ว่าเราครูดัก filter เราครูดัก select เจนวิ่งแต่ว่าครูดักตรอง option filter นี้เราครูดักอุทธรณ์ครูดักซับจอให้เจอ enter มวยแต่ว่าครูกูมรังเตียดให้ครูโยมูทั่วมาฝึกการกัดนะมาแล้วนี่เคยรู้เราครูจับเดิมเปลี่ยนแล้วเปลี่ยนเกมนี่เราครูเตียนไปแต่ดักกระดาษเอามือนี่เคยเปลี่ยนเลยอัดเมียนเกมโดยยังดักโซนนี่นะไปยังดัก filter โซนนี่เป็นเมียนลักษณะเกมโดยนี่ในรูปขังช่วยใหญ่เนี่ยนะเรายังได้เปลี่ยนเลยเป็นลักษณะเดียวนี่โอเคจังที่โตหนึ่งการกำหนด filter นั้นยังเมียนปีเดียบของการกำหนดได้ตีมวยนั้นยังไอถือการ select จะนะใน select จะให้ลบให้ไวเละโจแล้วจบมันเอาเวียเปลี่ยนไปไหนดับมันนั่งมาดับเลยการแต่ท้องมีการเปลี่ยนการแต่คลังนะหรือก็ยังมันจำบัดเนี่ยบะไฟจังเตะใบยังไฟกำหนดจังไม่ได้ยังจะบ้าให้ถ่ายดับประมาณแต่ใบยังดับเปรี้ยวยังกันแต่ดับเมาจ้อมเลยซอ filter นี่ไหมโอ้นะโอ้ทุกครั้งสดัมเละกันแต่เกินเลยนะไม่น่า filter กันแต่ทมหรือกันเปลี่ยนกันแต่คลังนะแต่บางครูดับเมาจ้อมอะไรนี้โอ้มาครั้งช่วยวิ่งเละยังไปจ่อไปทอยจ่อวิ่งจังไม่ได้หา filter หรือก็เปรี้ยวยังจับดอกซอยดังติดนะแล้วเราครูโยปนไหนจ่อโยปีโรยกูดังเตี้ยเขาโยมูทั่วมาทั่วกัดน่เคยเปลี่ยนกันแต่คลังเพราะปีโรยังคลังอ่ะกันตรวจทีลำใบปริปรวนโอเคแล้วกูจองดังแต่เปลี่ยนคลังเปล่านะกูตีโรใบกรอนนะที่สเปียบมวยสะอาดเปล่านะตรงบัดดะให้กูเตี้ยรูปเพียรนี่แต่เลี้ยนของที่สเปียบแต่กูมันแอดมองมันเคยเปลี่ยนเลยตะฟิตเธอกันอีกครั้งรูปเพียบยังกันแต่เปลี่ยนแต่ว่าจองเอาเมียนเกมรูปเพียบนี่โดยอารุนี้ดัตตาโซนมั้งกัดโยมาโอเคนะจังครูสอนประโยชน์แต่ตรำนั้นนะบางเมียนจงงอลไอ้คอมเมนต์ข้างกรองวิดีโอลูกครูมันลูกครูช่วยตอบเป็นออกเนี่ยจังจีจังคล้อยลูกครูเมียนลำหัดนะจำนวนใบออยเนี่ยออกในเฟอร์ไอถือการดาวน์โหลดบ้านข้างกรองวิดีโอ description บอลลูกครูเดี๋ยวลูกครูบันดาลิงเอาลำหัด selection จังเนี่ยออกเนี่ยในข้าง selection นี่ตรองโซนวันนี่ในออกในเฟอร์มวยไอ้นะเอเนี่ยเฟอร์ตั้งปีมีเรียนrectangular marquee tool นะจังในข้างมีเรียนนี่ลูกครูออยเนี่ยออกในเฟอร์จำนวนปีลำหัดบีอันนั้นสี่นะแต่บีเนี่ยออกเกินตาโยรูมากัดดักหรือเบกกราวด์ที่เอาไปมีลักษณะเปลี่ยนแล้วจะเรียงไอ้เก๋จัดกลไกนี่ก็ไตรเก้านะหรือก็มูหรือก็ปงเปิลยังไงได้เราครูบานริบจอมนะรูปเพียบจะบ้าละอนะในครองนี้ให้นี่เบกกราวด์กิเมียนใส่เนี่ยออกเกินกัดรูนี้ยังมาเรียบออยเธอไม่บ้านเจี๊ยแจกได้เก๋นะวันนี้ออกเธอบ้านเนี่ยออกโยอะไรให้ลำหัดซีเนี่ยออกเธอแจกนะเนี่ยกัดรูธรรมดาจังถั่วซีมุนบีกับบ้านได้นะกัดยีรูมูลปงกับเปอร์โยมดักนกใบกรอนในใบกรอนกูดักอะไรใบกรอนนะแต่ใบกรอนกินกับหอมนะยังถั่วไม่กับหอมประกอบเลยเยอะแต่ตีมวยมั้งจับปูให้ดักเบอร์กับหอมเสียปาสตีเวียสเดินเดินนะจังจุกครูนคนนองวิดีโอกร้อยหรือครูนึงถั่วกับนายแปรนะลมหัดต่างออกนี่จังชีจังกร้อยหรือครูสมออกคุณสำหรับการตามด่านตัวสนาและบอลในต่างออกนี้ตั้งปีเดิมเราหดจอบให้ส่งคอมเพล็กจุดไลค์1 subscribe channel หรือครูพอคุณชาChoo strong.